Good. ហើយបាទបីដៃរាប់មួយខ្ញុំមកជឿបនឹងភាសាជឿបនោះភាសាហ្នឹងហើយខ្ញុំប្រាប់ដល់គួយដីថ្មីនេះអីទេពូនេះមកទៅជួបពូដល់បីហើយភាសាខ្ញុំសុំចិត្តថាខ្លាចនេះខ្ញុំឯងគ្វីលឲ្យកាន់ទីមកជឿបទៅនឹងភាសាទៀតហ្នឹងម៉ាក់ផត់នោះទៅនឹងដូចប៊ីយ៉ាងណាក៏លែងកលុកនឹងបើដូចបងមានអីតោហ៊ូមកហ៊ូមានអីហ្នឹងហើយវាភ្លឺវាគៀទៅទៅឆ្ងាយរត់វឹងនេះនេះអីអត់ទេវាបាត់កាលណាបាត់វាស្រត់ដែរអាដៃអញ្ចឹងបាទមើលដូចបងឯងខាងនោះមានអីតោហ៊ូមកហ៊ូហ្នឹងហើយពោះពោះឡាយយើងនេះហើយរត់ឯងកាយភ្លឺដល់រត់ឡើងមកចេះវាផុតដែររត់ឡើងទៅវិញចឹងតាមបងឯងបើសិនជាភ្លឺទើលក៏ចូលអត់កើតខ្ញុំដឹងខ្ញុំអត់ឲ្យដាក់ភ្លឺចិត្តទេអូយអរិយទៅទៀតឡើយមើលកាថយបណ្ណាឃើញនេះជៀបមកបាត់ហើយនេះ